ម្លាំងសមត្ថកិច្ចខនមេខ្យល់2នាក់និងពលករ19នាក់ករណីលួចឆ្លងដែនខុសច្បាប់ចូលទៅប្រទេសថៃបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីនេះកម្លាំងសមត្ថកិច្ចបាននៅក្នុងប្រទេសកម្ពុជាបានឃាត់ខ្លួនបាទចំពោះមេខ្យល់ប្រុសស្រីចំនួន2នាក់ដែលមានអាយុសិតតែក្រែលក្រែលហើយចំនួនមេខ្យល់នេះប៉ុន្តែមិនដឹងយ៉ាងម៉េចគឺដើម្បីតែលុយគឺធ្វើឲ្យមនុស្សធ្វើអ្វីអ្វីបានទាំងអស់គឺលុយនេះសូម្បីតែប្រើខ្មោចកិនម្សៅក៏បានដែរនៅក្នុងសកម្មភាពមួយនេះគឺជារឿងមួយគួរឲ្យសោកស្ដាយបំផុតបើការឆ្លងដែនដោយខុសច្បាប់គឺជាអំពើមួយដែលបង្កើតឲ្យមានហានិភ័យនៅក្នុងការឆ្លងរីករាលដាលនៃជំងឺ COVID-19 កងកម្លាំងចម្រុះឈរជើងនៅតាមខ្សែបន្ទាត់ព្រំដែនបានសហការជាមួយនឹងកម្លាំងសមត្ថកិច្ចថៃបានឃាត់ខ្លួនមេខ្យល់ចំនួន2នាក់ដែលជាពលករខ្មែរបើប្រុសស្រីនិងដែលបាននាំពលករចំនួន19នាក់ករណីលួចឆ្លងដែនចូលទៅក្នុងប្រទេសថៃដោយខុសច្បាប់ថ្ងៃទី12ខែឧសភាឆ្នាំ2021នៅត្រង់ចំណុចភូមិភ្នំតូចឃុំពេជ្រណាស្រុកភ្នំព្រឹកខេត្តបាត់ដំបងលោកសុងសុភ័ក្រអធិការនគរបាលស្រុកភ្នំព្រឹកនិងជាប្រធានគណៈបញ្ជាឯកភាពរដ្ឋបាលស្រុកភ្នំព្រឹកលោកបានបញ្ជាក់ប្រាប់ទីភ្នាក់ងារសារព័ត៌មានប្រចាំខេត្តបាត់ដំបងនៅក្នុងថ្ងៃទី13ខែឧសភាឆ្នាំ2021យ៉ាងដូចនេះថាកងកម្លាំងជំនាញនៃអធិការដ្ឋាននគរបាលស្រុកភ្នំព្រឹកធ្វើការស្រាវជ្រាវនិងបានឃាត់ខ្លួនមេខ្យល់ចំនួន2នាក់រួមមានទី1ឈ្មោះផូផាតអាយុ38ឆ្នាំរស់នៅក្នុងភូមិសាមគ្គីឃុំព្រៃផ្ដៅស្រុកពារាំងខេត្តព្រៃវែងនិងទី2ឈ្មោះសាផានភេទស្រីអាយុ64ឆ្នាំរស់នៅភូមិភ្នំតូចឃុំពេជ្រណាស្រុកភ្នំព្រឹកខេត្តបាត់ដំបងបើយោងទៅតាមលោកបាសុងសុភ័ក្រក្រោយពីឃាត់ខ្លួនមេខ្យល់ទាំង2នាក់ខាងលើរួចគឺត្រូវបានបញ្ជូនមកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញដើម្បីកសាងសំណុំរឿងចាត់ការទៅតាមនីតិវិធីចំណែកឯករណីពលករខ្មែរដែលឆ្លងដែនខុសច្បាប់ចំនួន19នាក់នៅក្នុងចំណោមនេះក៏មានស្ត្រីម្នាក់ពលករទាំងនោះមកពីខេត្តត្បូងឃ្មុំចំនួន6នាក់ខេត្តព្រៃវែង7នាក់មកពីខេត្តកំពង់ឆ្នាំងចំនួន6នាក់ភ្លាមនោះក្រោយពីឃាត់ខ្លួនបានគឺត្រូវបានបញ្ជូនទៅធ្វើចាត់តាឡីសាតាមបណ្ដាខេត្តរៀងខ្លួនទៅវិញហើយនៅក្នុងការធ្វើចាត់តាឡីសារយៈពេល14ថ្ងៃសម្រាប់ពួកគេនៅក្នុងសកម្មភាពដោយពួកគាត់បានព្យាយាមឆ្លងដែនបើពីកម្ពុជាចូលប្រទេសថៃហើយត្រូវបានកម្លាំងប្រទេសទាំងពីរចាប់បាននៅក្នុងការឆ្លងកាត់បើពីតំបន់មួយទៅតំបន់មួយរបស់ពួកគេបើដូចជានៅព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like